ថ្ងៃនេះគឺយើងមានវីដេអូមួយគឺយើងបានទៅលេងនៅខេត្តបាត់ដំបងទៅលេងស្រុកកំណើតរបស់ខ្ញុំផ្ទាល់ហ្មងហើយឥឡូវយើងទៅមើលទាំងអស់គ្នាតែមានសកម្មភាពអីគេខ្លះហើយមានប្រមាណអ្នកមានប្រមាណឡានដែលយើងធ្វើដំណើរទៅថ្ងៃនេះ អឺចងតង់យើង គេឥឡូវយើងរៀបចំរួចរាល់ហើយរ៉ាន់យើងដែលត្រូវធ្វើអីញ៉ាំនៅណោះហើយឥឡូវយើងត្រៀមមកហើយសិនខ្លាចភ្លៀងស្ទឹកអញ្ចឹងយើងគ្រាន់តែចងសិនទៅហើយចាំពេលភ្លៀងមកយើងគ្រប ឥឡូវយើងបានសម្រាកឈប់ញ៉ាំបាយសិនយើងញ៉ាំបាយហើយបានយើងបន្តដំណើរទៅមុខទៀត สูงทมอะนะ Hello. ឆ្ងាញ់មែនតើមានអ្នកបញ្ចុកយកបាយហ្នឹង តែកុំទៅថតទេសភាពជឿនក្នុងនេះប្រែពូ យើងបានញ៉ាំរួចហើយហើយយើងក៏បានសម្អាតនៅកន្លែងគេហើយដែរគឺយើងសម្អាតហើយញ៉ាំហើយគឺយើងទៅសម្អាតឲ្យគេវិញឥឡូវយើងបន្តដំណើរទៅមុខទៀត Hello แฟน Here's my friend. Here's my friend. ឥឡូវយើងមកដល់បាត់ដំបងហើយហើយយើងចូលក្រាសាំងសិនដើម្បីគ្របតង់នៅខាងលើឡានព្រោះមេឃចិត្តភ្លៀងហើយមេឃនៅល្ងឹតមែនតើ ๆมาไหนเนี่ย ពូទ្រា ញ៉ាំយ៉នយ៉នហ្នឹងអីគេយ៉នហ្នឹងពុនតាណា លៀនខ្លាំងមែនទេដោះទៅមើលខាងមុខទាំងអស់គ្នាគឺល្ងឹតកាន់មើលផ្លូវចាំទៅឥឡូវគឺយើងបានមកដល់ផ្ទះហើយយើងមកដល់ខេត្តបាត់ដំបងហើយយើងនៅខាងនៅស្រុកថ្មគោលវិញហើយនេះគឺគេហដ្ឋានផ្ទាល់របស់ខ្ញុំ ហើយយើងទៅមើលទាំងអស់គ្នានៅខាងក្រោយហើយនៅខាងមុខ តើមានផ្លែឡើងដល់ខាងក្រោមហ្មង ងងទីអូមក ស្អាតមែនទែនមានឥន្ធនូទៀតថ្ងៃនេះ ចូលប្រឡាក់អាវបើម្រេចនេះប្រឡាក់ងៀត នេះ បើនេះស្ងោរស៊ុបស្អាត មកទៅគេមិញ សម្លខួក្តាមល្ហុង គូក្តាមលហុងមានឆា ឆាខ្លះហើយនឹងខួក្តាមខ្លះ ស៊ីនស៊ីនអស់មកនៅរស់ អឺថាបលើអូណា ឥឡូវយើងមកមើលទេសភាពនៅខាងក្រោយផ្ទះរបស់ខ្ញុំវិញគឺអារម្មណ៍ប្លែកមួយយ៉ាងដែរស្រស់ស្រាយមែនទែនហើយមេឃក៏ចិត្តភ្លៀងអញ្ចឹងមានអារម្មណ៍ថាត្រជាក់ យើងទូយើងទូមកជូ ជើង បានអូមកសផាត់ខ្ញុំផាត់ទឹកមកប្រង ឥឡូវមកជួបអ្នកម្ដាយខ្ញុំបាទថ្ងៃនេះមានអារម្មណ៍មិនដែរ មានអារម្មណ៍សប្បាយចិត្តអ៊ូអគេទៅបាត់ស្ងាត់ជ្រាបវិញ មានតែប៉ុណ្្នឹងឯង គ្នាប៉ុណ្ណឹងសប្បាយចិត្ត អូយច្រើនមែនទែនញ៉ាំបាយចង់2000នាក់ណាឥឡូវយើងទៅមើលសកម្មភាពដែលយើងលេងភ្លេងជាលក្ខណៈគ្រួសារយើងញ៉ាំអីទីទួយហើយយើងក៏លេងភ្លេងដើម្បីច្រៀងសប្បាយជាមួយគ្នាតោះយើងទៅមើលទាំងអស់គ្នា រងចាំយូរហើយមែនអត់នេះចិត្តចិនហើយ ច្រើនហើយបែរច្រើនណាសบายកាយចាដល់ សំដែងណា អាហ្មងអា អ អូម៉ាក់ខ្ញុំកំពុងលាងចានគាត់ថាអត់មានកន្លែងណាថតទេមកថតកន្លែងគាត់លាងចានឥឡូវវីដេអូយើងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់អ្នកតាមដាននៅថ្ងៃនេះអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែកទៅវត្តទាំងអស់គ្នា Let's go. វែងជាមនុស្សដល់កូនចៅប្រុសស្រី គឺយើងកំពុងតែរៀបចំចេញដំណើរទៅវត្តហើយតោះ Let's go. បានមកដល់វត្តហើយហើយយើងទៅបាំងស្គលនៅកន្លែងចាត់ដីរបស់ប៉ាខ្ញុំ ម្ដងឲ្យទៅត្រង់ជួទៀតណាអត់មានត្រង់ជួទៀតណាអរេអរេ ក្នុងវត្តជាតិសាហាវព្រៃខែជ្រុក ឥឡូវយើងកំពុងតែរៀបចំចេញដំណើរទៅខេត្តបៃលិនបន្តទៀតអានេះក៏ជាថ្ងៃទី3យប់ទី2ដែលយើងបាននៅបាត់ដំបងឥឡូវយើងបានមកដល់កន្លែងលោកយាយយ៉ាតហើយយើងចូលទៅអុជធូបទាំងអស់គ្នាដើម្បីសុំសុខសប្បាយពេលជិះទៅវិញទៅមកនៅតាមផ្លូវ ដៃពោកមកមានអារម្មណ៍មិនដែរ បាយថាមានអី ហ្មង2ថ្ងៃបៃលិនមួយថ្ងៃទៀត អើវាខាតលុយ ខាត់លុយ មិនដែរមានអារម្មណ៍បែបណាដែរដែលពេលជិះខុសផ្លូវបង មានន័យថាដូចយើងផ្សែទៅផ្លែដែរតែឥឡូវយើងស្វែងយល់វិញរសាយមកដល់ទីតាំងគឺរៀងអែម មូលហេតុអី តែមានមាត់មានច្រើនបាទ ជុំមូលហេតុអីបានចូលទៅមុនយាយចឹងចឹងគេឡើងគេឈប់ដែរ អត់ទេខ្ញុំឲ្យចូលដូរទីតាំងគឺញ៉ាំហ្នឹងហើយ ចឹងមិនចាំដូរទីតាំងអីញ៉ាំទៅយើង ចូលទៅមើលការដ្ឋាននៅវាស្រែនេះណា ចុះស្រែមកញ៉ាំញ៉ាំក្នុងស្រែ បាទយកទាយកអីមក ល្អដែរចឹង ឥឡូវទារួចអស់ហើយ ស្រែសុតបាទពុំមាន់សុតបាទម្ហូបអីគេតាំងនេះឆា ប៉ុណ្នេះនឹងអាមិនជីបជីបនេះ យើងកំពុងតែដើរទៅលេងទឹកទឹកអូនៅខាងក្រោយផ្ទះជាហៀងផ្ទះរបស់តាហើយមានអ្នកជីឡាមានអ្នកដើរទៅតាមផ្លូវថតឡើយបាទ អូខេឥឡូវយើងមកដល់កន្លែងលេងទឹកហើយហើយយើងមើលទាំងអស់គ្នាទៅមានទាំងចាស់មានទាំងក្មេងយើងមកលេងទាំងអស់គ្នាហើយទឹកនេះក៏អត់ជ្រៅទេគឺយើងមើលទៅខាងនោះក៏ដឹងហើយថាវាអត់ជ្រៅខ្លាំងយើងអាចលេងបានហើយទឹកក៏អត់ហូរខ្លាំងដែរគឺយើងលេងទៅវាអត់ហូរខ្លាំងអត់គួចខ្លាំងទេយើងអាចមុជបានហើយកដាលក៏បានដែរក្មេងៗក៏លេងស្រួលដែរអូខេអរគុណច្រើនវីដេអូយើងមានតែប៉ុណ្្នឹងទេបាយបាយ។